បាទសួស្តីបងប្អូនណាក់ទី9ទាំងអស់គ្នាបាទថ្ងៃនេះយើងមកសិក្សាអំពីគណិតវិទ្យាទៀតហើយណាលំហាត់ទី3មេរៀនទី1ចំនួនអក្សរនិទានលំហាត់ទី3របស់យើងគេឲ្យយើងសម្រួល radical ណាបាទពាក្យថាសម្រួលមានន័យថាធ្វើវាឲ្យប្រែប្រួលណាធ្វើវាឲ្យតូចជាងមុនពីធំទៅតូចណាមានន័យថាធ្វើឲ្យវាប្រែប្រួលរូបរាងអត់នៅដដែលណាតែកាលណានៅដដែលគេមិនហៅថាសម្រួលណាអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាកុំឲ្យខាតពេលណាលំហាត់របស់យើងលោកគ្រូសុំយកប៊ិចលោកគ្រូសិនបាទអញ្ចឹងយើងមើលលំហាត់ដំបូងគឺរឹស16ណាឬការ៉េណាឬការ៉េ16សេគុណ3អញ្ចឹងឬការ៉េយើងធ្វើយ៉ាងណាឲ្យលេខនៅក្នុងរឹសហ្នឹងមានស្វ័យគុណ2ទៅយើងអាចសម្រួលបានឥឡូវយើងកុំតិនគិតអាស្វ័យគុណ3នេះយើងគិតថាតើ16នេះយើងអាចទៅសេបានប៉ុន្មានការ៉េណាអញ្ចឹងលោកគ្រូអាចទៅសេបានថា4ការ៉េណា4ការ៉េហើយយើងដាក់មកកញ្ចក់អាដើមវាគឺស្វ័យគុណប៉ុន្មានស្វ័យគុណ3មែនទេមើលទើនេះប៉ុណ្ណេះទើអត់ណាងាយអញ្ចឹងយើងចាប់ផ្ដើមចេញពីរឹសមកនេះអាការ៉េនេះសម្រួលចូលជាមួយរឹសនេះណាអញ្ចឹងយើងនៅសល់4ស្វ័យគុណ3ណា4ស្វ័យគុណ3យើងចាប់ផ្ដើមតម្លាក់ស្វ័យគុណវាមក4ស្វ័យគុណ3មានន័យថា4គុណនឹងម៉ាបាទគុណនឹង4បាទហើយគុណជាមួយនឹង4ទៀតគុណគ្នា3ដងឥឡូវយើងគុណ4គុណ4យើងបាន10ម៉ាន16មែនទេហើយយើងគុណមួយ4ទៀតមក4គុណជាមួយ6មក4 6ដងប្រហែលណា4 5ដងវា20បាទហើយ4 6ដងគឺ24មែនទេបាទចឹង24សេលេខ4ត្រាស់ទៅ2មក4ម្ដង4និង2 6ចឹងឃើញ64ណាចម្លើយវិញគឺឃើញ64វិធីសាស្ត្រធ្វើមួយទៀតយើងអាចបំបែកអានេះណា16សេគុណ3យើងអាចទៅសេបាន16ការ៉េគុណនឹង16អញ្ចឹងអា16ការ៉េយើងចេញមកបាន16អា16ចេញមកបាន4អញ្ចឹង4គុណ16គឺ64ដូចតែគ្នាទេណាបាទដូចតែគ្នាទេស្រួលទេបាទធ្វើវិធីសាស្ត្រណាក៏បានដែរឲ្យតែយើងគិតថាអាចដើរទៅចេញណាអូខេឥឡូវទៅទៀតណាទៅទៀតអានេះរឹសទី3ណាដករឹសទី3នៃ36ការ៉េណាអញ្ចឹងអានេះយើងត្រូវធ្វើអា36ខាងក្នុងហ្នឹងឲ្យវាចេញទៅជាស្វ័យគុណ3ណាអញ្ចឹងលោកគ្រូអាចទៅស៊ីបានថា6ការ៉េណា6ការ៉េលើកណាលើកការ៉េចេះបាទបានទេបាទបានណាយើងលើកបានអញ្ចឹងយើងដាក់រឹសទី3មកវិញ3អូមិនភ្លេចសញ្ញាដកលោកគ្រូសុំសេខាងលើបន្តិចណាបាទ36នេះយើងសេបាន6ការ៉េដល់ពេលការ៉េខាងលើនេះគឺការ៉េដើមរបស់វាអញ្ចឹងយើងចាប់ផ្ដើមតម្លាក់ការ៉េមកតម្លាក់ការ៉េមកនេះរឹសទី3សញ្ញាដកដាក់ដកវិញមកអានេះការ៉េតម្លាក់ចូលគ្នាយើងបាន6ស្វ័យគុណ4ណា6ស្វ័យគុណ4តទៀតមកស្មើអញ្ចឹងយើងចាប់ផ្ដើមបំបែកវាឲ្យចេញស្វ័យគុណ3
6 ใส่គុណ4លោកគ្រូអាចសរសេរបានថា6ใส่គុណ3គុណជាមួយនឹង6មើលបានទេចេះបានទេណាបាទ6នេះអត់មានស្វ័យគុណមានន័យថាស្វ័យគុណ1កាលណាគោលវាដូចគ្នាយើងគុណគ្នាគឺគេយកស្វ័យគុណបូកគ្នាចានេះស្វ័យគុណ1អានេះស្វ័យគុណ3គុណចូលគ្នាបាន6ស្វ័យគុណ4ដូចដើមវិញណាអញ្ចឹងអា6នេះយើងចេញបានព្រោះយើងសម្រួលរឹស3ចាប់ចេញណាជាមួយនឹងស្វ័យគុណ3អញ្ចឹងចេញបាន6ប៉ុន្តែនៅសល់6មួយទៀតនៅខាងក្នុងអញ្ចឹងវាចេញឲ្យបានទេអា6ហ្នឹងគឺជាប់រឹសទី3នៃ6ទុក1នៅក្នុងហ្នឹងនេះចម្លើយណាបាទមើលទឿនណាមើលទឿនអូខេមួយទៀតណារឹសការ៉េនៃ64ស្វ័យគុណ3អញ្ចឹងយើងបំលែងកាលណារឹសការ៉េយើងត្រូវបំលែងឲ្យវាចេញទៅជាស្វ័យគុណ2អញ្ចឹង64ស្វ័យគុណ3លោកគ្រូអាចសេបានថា64ការ៉េបាទគុណជាមួយនឹង64មើលយើងគុណបញ្ចូលវិញមើលបាន64ស្វ័យគុណ3វិញអត់បាទអានេះសន្ទុះ1អានេះសន្ទុះ2គោលដូចគ្នាគុណគ្នាអញ្ចឹងស្វ័យគុណបូកចូលគ្នាអញ្ចឹងដូចដើមវិញបាទអញ្ចឹងអា64នេះយើងសម្រួលការ៉េចូលជាមួយរឹសណាយើងចេញបាន64ចេញបាន64ឬការ៉េនៃ64អញ្ចឹង64អាមួយនេះលោកគ្រូអាចសរសេរបានថាប្រមាណការ៉េគ្រូអាចសរសេរបានថា8ការ៉េបានទេបាទ8 ដងគឺ64មែនអត់ណាអញ្ចឹងគ្រូអាចសរសេរបានថា8ការ៉េអញ្ចឹងយើងអាខាងក្រៅ64ទុកត្រែងសិនមកហើយ8ការ៉េយើងចេញមកបាន8បាទយើងចេញបាន8មកហើយយើងគុណលេខហ្នឹងទៅណាយើងគុណលេខហ្នឹងទៅលោកគ្រូអាចបានគុណទេយើងគុណខ្លួនឯងទៅណាដោយសារលោកគ្រូចាល់គ្នាទៅចាល់គ្រូអាចបានគុណចេញចម្លើយយើងយក64គុណនឹង8ទៀតទៅគឺចម្លើយហើយណាបាទមួយវិញទៀតនេះលំហាត់ខាងនេះបាទរឹសទី3នៃដក8សេគុណ3អញ្ចឹងលោកគ្រូអាចសេបានថារឹសទី3លោកគ្រូលុបវងកញ្ចក់ចោលបណ្ដោយទៅអានេះអត់មានដកទេលោកគ្រូលុបសិនគឺសុំលុបសិនអូខេតោះជាតទៀតណាយើងឃើញស្វ័យគុណ3ស្រេចហើយយើងបាច់វែងឆ្ងាយទេមែនអត់នេះ3ស្វ័យគុណ3សន្រួលនឹងរឹសទី3នឹងមកអ្វីដែលនៅសល់សញ្ញាដកណា8អានេះស្រួលជាងគេនេះ27ហ្នឹងដូចគ្នាណារឹសទី3នៃដក27ស្វ័យគុណ3ចានេះស្វ័យគុណ3អានេះក៏ស្វ័យគុណ3សម្រួលគ្នាមកអញ្ចឹងចម្លើយគឺនៅសល់ដក20អីយយចេញស្អីចេះបាទដក27នេះចម្លើយរបស់យើងបាទខាងណាអូអានេះចម្លែកជាងគេរឹសទី3នៃ1សេគុណ5បាទអូនេះយើងគេដាក់មកប្រឡប់យើងហើយយើងអត់បានជិះគិតភាំងដែរណាគិតអត់ចេញអញ្ចឹងលោកគ្រូអាចសេបាន1ណា1សេគុណ5គេសេអត់1សេគុណ3គុណនឹង1សេគុណ2ឥឡូវលោកគ្រូសួរថាតើ1សេគុណ3នេះស្មើប្រមាណមិនស្មើ1មែនទេ1សេគុណ2នេះស្មើប្រមាណគឺស្មើ1ដែរអញ្ចឹង1គុណនឹង1គឺ1អញ្ចឹងយើងបានរឹសទី3
này mùi rực tí bay này muối chân muối nhưng ai chênh vì rực tí bay bạn ấy bán đó nè mà vì pro giờ ai sẽ bán thá muối xoay cún bay bà của muối xoay cún bay mà muối ta đẹp chứ tìm lấy cái muối này cái đấy cái đạp bồng phơn gì anh này rực tí bay này bồng bay cái này chả nè rực tí bay chấm pua bồng bay là cái ai sẽ pi xoay cún bay bán đấy bán đấy nè và pi xoay cún bay hay crowd gray đi đã gray màu vinh mà từ một tiết dương chập đam tranh về rừng nè bay ní xâm rùa cho mùi nâng xoay cún bay nâng mẫu cô là biết nó sòl pi hay sân tua vào biết gray nơi sòl chẳng chương bàn tranh mẫu bàn pi xoay cún pi mà buồn xí phơi mà lỡ mơ rực tí bay này họ sợ buồn gửi rực tí bay này họ sợ buồn gửi chứ bố họ sợ buồn lúc kêu aja si bàn thà pram bay kare bàn ấy hay lúc kêu lực kare chứ mới được đam mình ấy nè bay cái đấy học buồn xoay con pi mình nhé tụi mà tiết là kêu chập đàm tụm lẹ cái đấy trôn cái này pi tụm lẹ cái đấy trôn anh pi này mới bán tụm bay xoay con buồn và này cùn bị trôn cái này nhé làm bay xoay con buồn chứng phẩm bay xây cún bút lực ru ai phẩm bay sơ xê bàn thà làm bấy xoay cún bấy cún cho mùi nắng làm bầy bàn ấy mẹ nọ bà nó bàn nữa bợ bán phẩm bay ní nhưng ai tranh bán xâm rùa ở hỏi nơi sol tế rư phẩm bầy rư kíp này phẩm bầy bay xây cún bấy đi trên bà nơi tạm bầy nè còn té bay ní nhưng ai cho xe bàn thà pí xây cún bầy bàn nè bàn mày nói chẳng như chập vào đầu bầy ní tục nơi rồi thế hơi bầy ní gì xâm rùa mùi rư nhưng mô nơi sol pí nhưng trên một bàn pí trên một bàn pí chẳng pí cún mùi bầy mô mở đọc vào mùi vậy đấy ní chùm lời vậy đấy cái xua đấy ship thôi bà sao mùi tiệt nè sao mùi tiệt ní cực luôn ai nè anh ấy hông vật nè cái cà tê hông vật là cái ruột thua ơi từng ó tì tục ở dương riêng cực con ai nè cứ thua ơi từng ó đôi chị hạ bay đôi chị mưa nghe mà tập hiệp dương phi vậy đó ở tại lồng hạt ở sơ thua cứ on chặt nè riêng chóm lên on chặt là cứ vật đã cái cà tê thua on chặt vào rồi bà chẳng cùng on chặt á là cứ chun lồng hạt mùi ở côn tràn á chùm riệp lia chụp nên nơi lồng hạt lịch buồn á